មហាសង្ក្រាន្តឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562គ្រិស្តសករាជ2018មហាសករាជ1940ចន្ទសករាជ1380សង្ក្រាន្តឆ្នាំនេះនឹងចូលមកនៅថ្ងៃសៅរ៍14រោចខែចេតត្រូវនឹងថ្ងៃទី14ខែមេសាគ្រិស្តសករាជ2018វេលាម៉ោង 9:12 នាទីព្រឹកទេពធីតាដែលនឹងយាងចុះមកបន្តវេនរក្សាមនុស្សលោកក្នុងឆ្នាំនេះគឺព្រះនាងមហាតារាទេវីបត្រីនៃកបិលមហាព្រំតំណាងឲ្យថ្ងៃសៅរ៍មានផ្កាប្រគិតសៀតនៅព្រះកាផស្សហាសត្រីព្រះហស្សស្ដាំគឺកងចក្រព្រះហស្សឆ្វេងគឺត្រីសូលគង់លើមយូរ៉ាឬសត្វកងោត្រង់មានព្រះអង្គពោស្ត្រាពោភីវថ្ងៃទី1គឺថ្ងៃវិរៈមហាសង្ក្រាន្តថ្ងៃសៅរ៍14រោចខែចេតត្រូវនឹងថ្ងៃទី14ខែមេសាគ្រិស្តសករាជ2018វេលាម៉ោង 9:12 នាទីព្រឹកជាថ្ងៃចូលឆ្នាំចសម្រិទ្ធស័កថ្ងៃទី2វិរៈវណ្ណបតថ្ងៃអាទិត្យមួយកើតខែពិសាខត្រូវនឹងថ្ងៃទី15ខែមេសាគ្រិស្តសករាជ2018ថ្ងៃទី3វិរៈឡើងស័កថ្ងៃច័ន្ទពីកើតខែពិសាខត្រូវនឹងថ្ងៃទី16ខែមេសាគ្រិស្តសករាជ2018វេលាម៉ោង 12:59 នាទី24វិនាទីចម្ពោះរំដាប់ទទួលទេវតាតាមទំនៀមទម្លាប់ពីបុរាណមកត្រូវរៀបរៀនទេវតានៅខាងមុខផ្ទះមួយសម្រាប់តាំងគ្រឿងបលីកាផ្សេងផ្សេងក្រាលសំពត់ពណ៌សបាយសី9ថ្នាក់មួយគូបាយសី7ថ្នាក់មួយគូបាយសី5ថ្នាក់មួយគូបាយសី3ថ្នាក់មួយគូបាយសីបច្ឆាមួយគូស្លាធម៌មួយគូទឹកអប់មួយគូទៀន5ធូប5លីត្រ5ផ្កា5ដាក់លើចង្កៀងចេកនួនចេកណាំវ៉ាមួយគូផ្លែឈើ11មុខដូងឡើងមួយគូទឹកស្អាត2កែវនៅវេលាម៉ោងទេវតាចុះមកត្រូវជប់ជុំគ្រួសារដើម្បីថ្វាយបង្គំព្រះនមស្ការព្រះរតនត្រ័យសមាទានសិលហើយតាំងចិត្តឲ្យបានស្អាតវិសុទ្ធជ្រះស្រឡះនៅមន្ទិលទាំងពួងដំកល់ចិត្តចិត្តរំពឹងគិតទៅលើព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកលុះចប់ពិធីទទួលទេវតាចំពោះបៃសី9ថ្នាក់7ថ្នាក់ជាទំនៀមមានចែងនៅក្នុងសិភៅព្រះរាជពិធីទ្វាទសនីនិងមានអនុវត្តនៅព្រះបរមរាជវាំងតែចំពោះប្រជារាស្ត្រគួរធ្វើត្រឹម5ថ្នាក់ចំមកឬរៀបចំត្រឹមគ្រឿងសក្ការៈបូជាមានទៀន5ធូប5ស្លាធម៌កូនចេកមួយគូកលមុំសំគូដែរចំពោះផ្លែឈើត្រូវដាក់ផ្កាមលិភួងពីលើគ្រប់ដង្វាយនៅលើជើងពាននិងលើបៃសីត្រូវដោតទៀនហើយដុតបំភ្លឺចុះនៅម៉ោងប៉ុន្មានតើនឹងត្រូវរៀបចំគ្រឿងរណ្ដាប់ដង្វាយឲ្យបានខ្លះបាទមនុស្សគ្រប់ជាតិសាសន៍តែងតែប្រារព្ធពិធីចូលឆ្នាំថ្មីដែលជាប្រពៃណីរបស់ប្រទេសជាតិរៀងៗខ្លួនគ្រាន់តែគេនិយមកំណត់ពេលវេលានៃការរៀបចំពិធីបុណ្យនេះផ្លែផ្លែពីគ្នាស្របពេលទៅតាមជំនឿទំនៀមទម្លាប់និងប្រពៃណីរបស់គេតែប៉ុណ្ណោះជនជាតិខ្មែររបស់យើងក៏បានមានប្រវត្តិដែលធ្វើបុណ្យចូលឆ្នាំតាំងតាពីបុរាណកាលជារៀងរាល់ឆ្នាំរហូតមកពិធីបុណ្យចូលឆ្នាំខ្មែរគឺជាពិធីបុណ្យប្រពៃណីជាតិដែលប្រជាជននៅក្នុងប្រទេសកម្ពុជាតែងតែប្រារព្ធធ្វើជារៀងរាល់ឆ្នាំនៅក្នុងពិធីបុណ្យចូលឆ្នាំខ្មែរមានការរៀបចំដូចតទៅពិធីបុណ្យចូលឆ្នាំប្រព្រឹត្តទៅ3ថ្ងៃគឺថ្ងៃទី13 14និង15ខែមេសាព្រោះរដូវដែលប្រជាជនខ្មែរមានពេលទំនេរពីការប្រមូលផលស្រូវនិងដំណាំកសិកម្មផ្សេងមុនពេលប្រារព្ធពិធីបុណ្យចូលឆ្នាំ1ឬក៏2ថ្ងៃបាទ
ប្រជាជនខ្មែរតែងតែនាំគ្នាសម្អាតតុបតែងផ្ទះសម្បែងនិងរៀបចំគ្រឿងសម្ភារៈផ្សេងៗដើម្បីត្រៀមទទួលនៅទេវតាឆ្នាំថ្មីនៅពេលចូលដល់ថ្ងៃទី1នៃថ្ងៃពិធីបុណ្យចូលឆ្នាំខ្មែរប្រពៃណីខ្មែរតែងតែហៅថ្ងៃនេះថាគឺជាថ្ងៃមហាសង្ក្រាន្តនៅពេលនោះជាពលរដ្ឋខ្មែរដែលកាន់ជំនឿតាមព្រះពុទ្ធសាសនាបានរៀបចំកន្លែងទទួលទេវតាឆ្នាំថ្មីដែលមានគ្រឿងរណ្ដាប់ផ្សេងៗនិងមានការតុបតែងលម្អដោយភ្លើងចម្រុះពណ៌តាមផ្ទះរបស់ពួកគេគ្រឿងរណ្ដាប់មានដូចជាទឹកសិលអប់ដល់ការទៀន5ធូប5ផ្កាភ្ញីភេសជ្ជៈនិងនំចំណីផ្លែឈើជាច្រើនឡាក់បន្ទាប់មកពួកគេនឹងធ្វើការសែនព្រេនមានអុជធូបនិងទៀនតាមគ្រឿងឋានរបស់ខ្លួននៅពេលដល់កំណត់ថាទេវតាឆ្នាំថ្មីយើងចោះមកប្រតិបត្តិពោជ័យក្រៃសុខស្ដីដើម្បីឲ្យពួកគេទទួលបាននូវសេចក្តីសុខពេញមួយឆ្នាំនៅពេលចូលថ្ងៃទី2នៃបុណ្យចូលឆ្នាំខ្មែរគេហៅថាជាថ្ងៃវិរៈបុណ្យបាត្រប្រជាជននាំគ្នាទៅវត្តអារាមដើម្បីយកចង្ហាន់នំចំណីផ្លែឈើទៅប្រគេនព្រះសង្ឃលើពីនេះទៅទៀតក៏មានការរៀបចំលេងល្បែងប្រជាប្រិយដូចជាចោលឈូងបោះអង្គុយលាក់កន្សែងនិងមានការរាំច្រៀងបទចម្រៀងប្រពៃណីខ្មែរផងដែរនៅតាមវត្តអារាមនិងនៅតាមបណ្ដារបស់នានាក្នុងប្រទេសកម្ពុជាថ្ងៃទី3គឺជាថ្ងៃបញ្ចប់ពិធីបុណ្យចូលឆ្នាំគេហៅថាជាថ្ងៃវិរៈឡើងស័កឬថ្ងៃឆ្លងនៅថ្ងៃនោះផងដែរគេតែងតែប្រារព្ធធ្វើពិធីស្រង់ទឹករូបបដិមារបស់ព្រះពុទ្ធនៅតាមវត្តអារាមដើម្បីសុំសេចក្តីសុខហើយក៏ជាថ្ងៃបញ្ចប់នៃការប្រារព្ធពិធីបុណ្យចូលឆ្នាំខ្មែរនេះដែរតើសង្ក្រាន្តឆ្នាំនេះត្រូវទេវតាដែលព្រះនាមអ្វីតើអ្វីត្រូវរៀបចំគ្រឿងរណ្ដាប់ទាំងវាយទទួលទេវតាឆ្នាំថ្មីមានអ្វីខ្លះឆ្នាំថ្មីឆ្នាំ2018នេះត្រូវនៅហាសង្ក្រាន្តឆ្នាំចោសម្រាប់ស័កតពុទ្ធសករាជ2562ឬសករាជ2018មហាសករាជ1940សង្ក្រាន្តឆ្នាំថ្មីនឹងចូលមកដល់ថ្ងៃ14ខែចែកត្រូវនៅថ្ងៃទី14ខែមេសាគឺសករាជ2018នៅវេលាម៉ោង9:12នាទីព្រឹកទេពធីតាដែលបន្តចុះមករក្សាមនុស្សលោកឆ្នាំនេះគឺព្រះនាងមហោសិរីទេវីបុត្រីកបិលមហាព្រហ្មតំណាងឲ្យឆៃសៅមានត្រកៀតស្ទីតនៅព្រះកាភិក្សាហាបាសត្រិយៈព្រះហោខាងស្ដាំកាន់កងចក្រព្រះហោឆ្វេងកាន់ត្រីសូនិងទ្រង់មានព្រះអង្គុសពណ៌ខៀវថ្ងៃទី1វិរៈមហាសង្ក្រាន្តជាថ្ងៃសៅរ៍14ខែចែកត្រូវនៅថ្ងៃទី14ខែមេសាគ្រិស្តសករាជ2018នៅវេលាម៉ោង9:12នាទីព្រឹកជាថ្ងៃចូលឆ្នាំថ្ងៃទី2វិរៈវណ្ណបត្តិគឺជាថ្ងៃអាទិត្យមួយកើតខែពិសាខត្រូវនៅថ្ងៃទី15មេសាគ្រិស្តសករាជ2018ថ្ងៃទី3វិរៈឡើងស័កនៅថ្ងៃច័ន្ទទីកើតខែពិសាខត្រូវនៅថ្ងៃទី16ខែមេសាគឺសករាជ2018វេលាម៉ោង 12:59 នាទី24វិនាទីគម្រប់ជាសង្ក្រាន្ត3ថ្ងៃសុពណ៌រំដាប់ទទួលទេវតាតាមទំនៀមទម្លាប់ពីបុរាណឬរៀបរៀងទេវតានៅខាងមុខផ្ទះសម្រាប់តាំងគ្រឿងពិលីទេទេក្រាលសុពណ៌ពណ៌សបាយសី9ឆ្នាំ1គូ
បាយសី7ថ្នាក់មួយគូបាយសី5ថ្នាក់មួយគូបាយសី3ថ្នាក់មួយគូនិងបាយសីឆាមួយគូស្លាធមួយគូទឹកអប់មួយគូទៀន5ធូប5លេខ5កា5ដាក់នៅលើជើងទៀនចេកនួនឬក៏ចេកណាំវ៉ាមួយគូផ្លែឈើ11មុខ5មុខឬក៏3មុខដូងឡៅមួយគូទឹកស្អាតពីចែកនៅវេលាម៉ោងចុះមកត្រូវជួបជុំគ្រួសារដើម្បីថ្វាយបង្គំព្រះនមស្ការព្រះរតនត្រ័យសមាទានសិលហើយតាំងចិត្តឲ្យបានស្អាតជ្រះថ្លានៅមន្ទិលទាំងពួងតម្កល់ចិត្តអំពឹងទៅលើព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងជាទីរលឹកបានលុះដល់ចប់ពិធីទទួលទេវតាចំពោះបាយសី4ថ្នាក់7ថ្នាក់ជាទំនៀមមានចែងនៅក្នុងសិទ្ធិព្រះរាជពិធីវាទិសមាសនិងមានអនុវត្តនៅក្នុងរាជវាំងតែចំពោះប្រជារាស្ត្រគួរធ្វើត្រឹមតែ5ថ្នាក់ចុះមកឬក៏រៀបចំតាមតែគ្រឿងសក្ការៈបូជាមានទៀន5ទៀន5ផ្លា5កូនចេកមួយគូក៏ល្មមសមគ្រប់ដែរបាទចំពោះផ្លែឈើត្រូវដាក់កាមលិសគូពីលើគ្រប់ទង្វាយនៅលើជើងទៀននៅលើបាយសីត្រូវដោតទៀនរូបដុតបំភ្លឺបាទព្រមទាំងត្រាប់ពីក្រុមនេះគឺជាមេត្រីពេលនេះសមាគមសូមបញ្ជាក់ដល់តាមពីត្រាប់ពីបាទសូមប្រាប់ក្នុងទីពួកអត្តមបងប្អូនទាំងអស់បាទជួយស្នើស្នាមល្អនិងសុខភាពល្អជាពិសេសពីរោគពីទទួលទាននៅតាមប្រកាសជួយសង្គមសូមអរគុណនិងសូមគោរពលា